Yen SpaceX Crew Dragon បាន ចុះ មក ដល់ ផ្ទៃ សមុទ្រ អាត្លង់ទិក រដ្ឋ Florida កាល ពី ថ្ងៃ សៅរ៍ ទី 18 កញ្ញា នៅ វេលា ម៉ោង 7:06 វិនាទី ល្ងាច ម៉ោង នៅ រដ្ឋ Florida អ្នក ដំណើរ ទាំង 4 អ្នក បាន ចេញ ម្នាក់ ម្ដង ពី យាន នោះ ឡើង ទៅ លើ នាវា មួយ ទៀត ដែល គេ សម្ចត ចាំ ដើម្បី ដឹក ពួក គេ ទៅ កាន់ មជ្ឈ មណ្ឌល អវកាស Kennedy Cap Canaveral នៅក្នុងសនសុទ្ធកាសែតតាមទូរសាពបន្ទាប់ពីការត្រឡប់មកដល់របស់អ្នកទេសចរអវកាសលោកថតអេរិកសុនអគ្គនាយកក្រុមហ៊ុន Inspiration 4 ដែលជាអ្នកទទួលបន្ទុកចាត់ចែងប្រតិបត្តិការធ្វើដំណើររបស់អ្នកទេសចរអវកាសនេះបានថ្លែងថាសូមស្វាគមន៍មកកាន់ទំព័រទី 2 នៃវិស័យអវកាសទំព័រទី 2 ដែលជាទំព័រនៃទេសចរអវកាស គូបញ្ជាក់ថានេះគឺជាលើកទី 1 ហើយដែលយានអវកាសបានដឹកមនុស្សឡើងទៅលើខ្សែគន្លងផែនដីដោយគ្មានវត្តមានអ្នកអវកាសយានទឹកទៅជាមួយ យាន SpaceX បានចាកចេញពីផែនដីនាំយកអ្នកទេសចរទាំង 4 នាក់កាលពីថ្ងៃពុធទី 15 កញ្ញាវេលាម៉ោង 8 យប់ អ្នកដំណើរទាំង 4 នាក់ដែលក្នុងនោះមានមហាសិទ្ធិឈ្មោះ Jared Isaacman សុទ្ធតែជាមនុស្សសាមញ្ញមិនមានជំនាញអវកាសទេ តែមុននឹងឡើងទៅ អ្នកដំណើរទាំង 4 នាក់ត្រូវបានទទួលការហ្វឹកហាត់ សមរយៈពេល 5 ខែ ដើម្បីឲ្យស្វាមជាមួយនឹងជីវិតលើអវកាស និងអាចដោះស្រាយបញ្ហាបន្ទាន់នានានៅក្នុងយាន គូកត់សម្គាល់ថាទំព័រសក្តារថ្មីនៃវិស័យអវកាសបានចាប់ផ្ដើមបើកហើយជាមួយនឹងការហោះធ្វើដំណើរដឹកយកអ្នកទេសចរឡើងទៅកាលពីខែកក្កដាកន្លងទៅយានរបស់ក្រុមហ៊ុន Virgin Galactic និងយានមួយទៀតរបស់ក្រុមហ៊ុន Blue Origin ក៏បាននាំយកអ្នកទេសចរឡើងទៅលើអវកាសដែរតែមានរយៈពេលតែប៉ុន្មាននាទីតែប៉ុណ្ណោះមានតែយានរបស់ក្រុមហ៊ុន SpaceX ដែលបានអនុញ្ញាតឲ្យអ្នកទេសចរស្ថិតនៅច្រើនថ្ងៃនៅលើអវកាស ក្រុមហ៊ុន SpaceX បានអះអាងថាជាមួយនឹងជោគជ័យនេះមានមនុស្សកាន់តែច្រើនបានតាក់ទងចង់ទិញសម្បត្តិឡើងទៅលើអវកាស ជើងហោះហើរលើកក្រោយត្រូវគេគ្រោងធ្វើនៅខែមករាដើមឆ្នាំ 2022 ដោយក្នុងនោះមានអ្នកដំណើរមហាសិទ្ធិអ្នកចំនួន 3 នាក់